បាទ តកតងជាមួយនឹងការចាក់វ៉ាក់សាំងឆ្កែខាំ យើងចាក់5ដង។ វ៉ាក់សាំងដែលភាគច្រើនដែលចាក់ហ្នឹងគឺ Verorab របស់បារាំង ហើយគឺកាលភាគនៃការចាក់គឺបូក0 បូក3 បូក7 បូក14 និងបូក28។ អញ្ចឹងឧទាហរណ៍ថាថ្ងៃនេះថ្ងៃទី28ខែ10 2025 អញ្ចឹងបើយើងចាក់ថ្ងៃនេះគឺបូក0ថ្ងៃ28ខែ10 2025 3ថ្ងៃក្រោយយើងបូកទៅគឺថ្ងៃ31ខែ10 2025 បូក7 បានន័យថាយើងបូក7ថ្ងៃក្រោយ បានន័យថាថ្ងៃទី4ខែ11 2025 បូក14 បានន័យថាស្មើនឹងថ្ងៃ11ខែ11 2025 បូក28 28ថ្ងៃក្រោយនេះ បានន័យថា25ខែ11 2025។ ចឹងបងប្អូនចេះបូកទេ?